ញចង់ស្គាល់បងមកដល់ហើយអស្រំត្រាមត្រាយប៉ុន្តែដល់ណាទៀតពើរឿងតាប្រហើយនឹងស្រីមិនត្រូវធានគ្នាអំពីពុំមានពុផាត្រូវការសន្សំដូចរូបបងត្រូវការស្រីឆ្នើមគ្មានរូបបងគឺគ្មានដង្ហើមមានទាំងសន្សំដួងចិត្តធ្វើជាសាងសីលុត្រាដេកដីស្មាំងស្រីជាហ៊ាននិចបើស្មាំងត្រូវស្មងបងគុំដងដៃស្មាក់អូនលុខ្សៃយប់ថ្ងៃគ្មានរេប្រែកិច្ចអូនផ្អល់មកបងសូមបន្តិចសូមក្រាបក្លិនមាសឆ្អិនដូចពេជ្របំភ្លេចរឿងចាស់អាស្រូវចាប់ដៃគ្នាសាងវាសនា